ៅបែកសិកបានខ្ញុំមានកែច្នៃពីតុកតុកធ្វើពីកង់ឡានធ្វើពីជើងអេធ្វើពីកាំបើហើយនឹងនៅអផាតមែនហ្នឹងខ្ញុំមានយកប្រភេទកង់ឡានដូចគ្នាដែរកាំបើក្របទឹកសុតទៅយកបឺតកំពុងកំពុងបឺតតកខ្ញុំយកធ្វើជារូបសិល្បៈដំឡើងផងហើយធ្វើជាតុកផងបាទលោករៀមនីស៊ីឡុងជាកូនអ្នកកសិកររស់នៅស្រុកជីក្រែងខេត្តសៀមរាបលោកជាកូនទី5នៅក្នុងចំណោមបងប្អូនចំនួន8នាក់ដោយសារកត្តាជីវភាពលោកមនីស៊ីឡុងបានបោះបង់ចោលការសិក្សាទាំងវ័យក្មេងបន្ទាប់ពីឈប់រៀនស៊ីឡុងបានប្រកបការងារដោយអ្នកភូមិឯទៀតគឺធ្វើស្រែចម្ការនិងដាំបន្លែក្រៅពីការងារស្រែចម្ការស៊ីឡុងក៏មានជំនាញគូសគំនូរផងដែរលោកតែងតែដើរគូសគំនូរតាមជញ្ជាំងព្រះវិហារជាមួយបងប្អូនហើយក៏ឆ្លៀតជួយលក់ទឹកអំពៅឪពុកម្ដាយជាអកុសលនៅអំឡុងឆ្នាំ2008ស៊ីឡុងក៏ជួបឧបទ្ទវហេតុពីការម្រាមដៃឆ្វេង2ដោយសារចូលម៉ាស៊ីនគៀបទឹកអំពៅក្រោយឆ្នាំ2008លោកក៏បញ្ចប់ការងារជាជាងគំនូរនៅតាមវត្តដោយចាប់យកជំនាញថ្មីវិញឆ្នាំ2009ខាងអង្គការផ្នែកជីវិតឯករាជ្យនោះគាត់បានរើសបុគ្គលិកទៅក៏ខ្ញុំដាក់ពាក្យទៅធ្វើការមួយគាត់ខាងដល់ពេលចុះខ្ញុំ volunteer ខ្ញុំ volunteer នៅកន្លែងអង្គការនោះក៏គេបរិញ្ញធ្វើកដាសចាស់ចាស់កែច្នៃខ្ញុំចូលទៅខាងផ្នែកចែកទេសកែច្នៃដែរលោករៀបការនៅឆ្នាំ2013ដោយទទួលបានកូនប្រុសម្នាក់ពីចំណងអាពាហ៍ពិពាហ៍នេះលោករៀមមនីស៊ីឡុងចូលធ្វើការនៅក្នុងអង្គការមួយរយៈពេល3ឆ្នាំគឺចាប់ពីឆ្នាំ2009ដល់ឆ្នាំ2011អំឡុងពេល3ឆ្នាំដែលលោករស់នៅក្នុងអង្គការនេះទទួលបានប័ណ្ណពិសោធន៍ច្រើនតាក់ទងទៅនឹងជំនាញកែច្នៃកាកសំណល់សម្រាប់ឲ្យคลายទៅជារបស់មានប្រយោជន៍លោកធ្វើការនៅក្នុងអង្គការនេះជាបុគ្គលិកស្ម័គ្រចិត្តប៉ុណ្ណោះពលគឺទទួលបានចំណេះដឹងតែមិនបានថវិកាលោកស៊ីឡុងបានរំលឹកគ្រាដំបូងដែលលោកចាប់ផ្ដើមកែច្នៃកាកសំណល់សម្រាប់ឲ្យមានសារៈប្រយោជន៍និងคลายជាសម្ភារៈប្រើប្រាស់យ៉ាងដូចនេះថាហើយឆ្នាំ2010នោះខ្ញុំឃើញគូសាខ្ញុំបោសម្រាប់នៅមុខផ្ទះទៅក៏ដុតវាចម្រុះហ្នឹងមានថង់ផ្លាស្ទិកមានជាតិកស៊ូជាតិអីវាចូលនៅក្នុងនោះដែរដល់ពេលចុះដុតទៅខ្ញុំពុលនៅផ្សាយសម្រាប់ទៅតែខ្ញុំគិតថាយើងដុតនៅលើដីវាមានផលប៉ះពាល់លើដីឡើងជាតិអាស៊ីតហើយអំពុលបរិស្ថានហើយវាប៉ះពាល់ច្រើនដល់ពេលចុះខ្ញុំគិតថាគិតទៀតខ្ញុំយកសំណល់ត្រាំគ្រែរៀងមានលក្ខឈើកតិចលក្ខឈើចាស់ចាស់ខ្ញុំយកមកមិចធ្វើជាกระดาษដូចដែលខ្ញុំរូបមន្តដែលខ្ញុំរៀនធ្វើกระดาษដល់ពេលខ្ញុំធ្វើទៅវាបានលទ្ធផលចេញដូចជាกระดาษដែលខ្ញុំរៀននោះដែរដល់ពេលចុះខ្ញុំចាប់ផ្ដើមយកសម្ភារៈនោះមកធ្វើកែច្នៃរហូតមកបានខ្ញុំឈានយកដល់សំណល់ផ្ទះបាយសំណល់ផ្ទះបាយមានចូលមុនដំបូងមានសកាត្រីបបពងទាហើយបន្លែកុំតែបន្លែលលួយបន្លែដែលនៅស្រស់ស្រស់យើងយកមកអាចកែច្នៃបានលោកមនីស៊ីឡុងចាក់ឆ្ងាយពីស្រុកកំណើតឯខេត្តសៀមរាបចូលក្នុងរាជធានីភ្នំពេញកាលពីដើមឆ្នាំ2017នេះជារៀងរាល់ថ្ងៃលោកតែងតែដើររើសកាកសំណល់សម្រាប់ផ្សេងផ្សេងនៅតាមទីសាធារណៈនិងនៅតាមផ្សារមួយចំនួនក្នុងក្រុងភ្នំពេញលោកបញ្ជាក់ថាកាកសំណល់ខ្លះបានមកដោយមិនអស់ប្រាក់ប៉ុន្តែកាកសំណល់ខ្លះទៀតត្រូវចំណាយលុយទិញពីអាជីវករជាពិសេសគឺសម្បកកង់រថយន្តចាស់ចាស់ពេលច្រើនបើថាសំណល់ផ្ទះបាយខ្ញុំទៅរោតាមទីសាបានពេលច្រើនបានយើងសុំគេកន្លែងខ្លះដូចជាសកាត្រីឬអីយើងទិញគេកន្លែងខ្លះគេឲ្យយើងកន្លែងខ្លះគេទិញព្រោះខ្ញុំទៅខ្ញុំដើរតាមផ្សារទៅ
អ្វីដែលខ្ញុំខ្វះខាតខ្ញុំដើរតាមផ្សារទៅខ្ញុំកើតឃើញខ្ញុំសុំគេទៅទៅកើបយកខ្លួនឯងទៅសំភារៈដែលលោកស៊ីឡុងផលិតចេញពីកាកសំណល់សម្រាមឬសំណល់សរីរាង្គមានដូចជារូបគំនូរធ្វើពីស្រកាត្រីវត្ថុអនុស្សាវរីយ៍ຕົកធ្វើពីសំបកកង់ឡាននិងកៅអីឆ្នៃចេញពីធុងពេត្រូជាដើមពរងៃខ្ញុំផលិតបានច្រើនរូបបានច្រើនរូបមានគំនូរពេលភាគច្រើនខ្ញុំធ្វើជាគំនូរតែជាមនុស្សដល់ពេលរងៃនេះខ្ញុំមកភ្នំពេញបានផលិតធ្វើជាតុកយកប្រភេទកង់ឡានធ្វើជាតុកកាក់ពៅហើយនឹងការ៉ូដបទៅតតអានេះគំនូរនេះខ្ញុំផ្សំពីប្រភេទកាក់ពៅកាក់ពៅខ្ញុំយកមកធ្វើជាផ្កាធ្វើជាមេអំបៅហើយខ្ញុំពើខ្មៅខ្មៅនេះខ្ញុំមិនបានប្រើពើអីទេខ្ញុំយកគៀសមករោលប្រើភ្លើងរោលឲ្យចេញជាពើនេះក៏ដូចគ្នាដែរបាទរូបនេះបើទាំងយើងយកសម្រាប់មកលាងសម្អាតវាចូលពីមួយអាទិត្យដែរបើថាធ្វើវាអត់តែរូបនេះវាលឿននេះតែសំខាន់ណាសម្ភារៈដែលយើងយកមកកែច្នៃវាសម្ងួតសម្អាតវាយូរនឹងឯងមិនដូចនឹងឯងបាទណែដូចរូបនេះខ្ញុំធ្វើពីប្រភេទគៀវដូងយកគៀវដូងមកធ្វើបាទនេះបើរូបនេះពិសេសជាងគេរូបនេះខ្ញុំធ្វើពីសកាត្រីសកាត្រីខាងក្រៅនេះខ្ញុំយកកណាត់ទេយកកណាត់យកមកធ្វើប៉ុន្តែពិសេសអីដោយសារមានជើងមរិយប្រភេទជើងមរិយខ្ញុំលាបហើយរូបនេះអត់ងាយខូចទេបច្ចុប្បន្នផលិតផលដែលជាស្នាដៃរបស់លោកមនីសៀឡុងត្រូវបានដាក់តាំងនៅក្នុងហាងលក្ខណៈបរទេសមួយកន្លែងកណ្ដាលរាជធានីភ្នំពេញនិងត្រៀមផ្គត់ផ្គង់ក្នុងអាផាតមិនមួយកន្លែងផងដែរម្ចាស់ហាងដែលដាក់តាំងសម្ភារៈជាស្នាដៃរបស់លោករៀមមនីសៀឡុងគឺកញ្ញាកៅចិន្តាបានបញ្ជាក់ថាមូលហេតុដែលកញ្ញាយកសមិទ្ធផលរបស់លោកមនីសៀឡុងមកដាក់តាំងនិងប្រើប្រាស់ក្នុងហាងនេះដោយសារមើលឃើញប្លែកខុសពីគេនិងទាក់ទាញជាពិសេសទៀតនោះគឺចង់បំផុសបំផុលពលរដ្ឋខ្មែរឲ្យចេះទុកដាក់សម្រាមនិងត្រូវគិតថាសំណល់គឺជាវត្ថុមានប្រយោជន៍ផងដែរស្នាដៃរបស់គាត់ល្អពីការឆ្នៃប្រឌិតរបស់មួយដែលគេហៅថារបស់ដែលបងបងចោលធ្វើឲ្យវាមានការតាក់ទាញហើយវាចាប់អារម្មណ៍ច្រើនហើយទីមួយគឺវាផ្ដល់សុខភាពមនុស្សជាច្រើនមានការស្អប់ខ្ពើមរអើមកាក់សំណល់សម្រាមចំណែកឯលោកមនីសៀវឡុងបាយជាចូលចិត្តសម្រាមទៅវិញលោកស៊ីឡុងបញ្ជាក់ថាមានមនុស្សមិនតិចទេដែលឆ្ងល់ថាហេតុអ្វីបានជាលោកចាត់ទុកសម្រាមដូចជាវត្ថុមានតម្លៃយ៉ាងនេះមានអ្នកខ្លះទៀតហៅលោកថាជាមនុស្សសម្រាមក៏មានអ្នកខ្លះគេស៊ូហើយថាបងឯងរើសធ្វើអីខ្ញុំថាយកទៅធ្វើកំនូរអ្នកខ្លះគេសើចខ្ញុំគេថាអ្នកខ្លះគេថាធ្វើអីឈ្កួតឈ្កួតបាទប៉ុន្តែខ្ញុំពេលគេថាអញ្ចឹងខ្ញុំសប្បាយចិត្តមួយទៀតជួនកាលអ្នកខ្លះគេថាអ្នកខ្លះហៅត្រូវអាសម្រាមពេលខ្ញុំអត់អន់ចិត្តខ្ញុំថាគេហៅចុះខ្ញុំសប្បាយចិត្តដូចសោះអីអាជីវកម្មនឹងដែលខ្ញុំធ្វើរាល់ថ្ងៃនេះខ្ញុំធ្វើវាសម្រាមដល់ពេលចុះខ្ញុំសប្បាយចិត្តគេស្គាល់យើងច្បាស់បាទសប្តាហ៍ថ្ងៃនេះផលិតផលរបស់លោកមនីសឡុងមិនសូវមានទីផ្សារប៉ុន្មានទេអ្នកគាំទ្រផលិតផលភាគច្រើនជាជនបរទេសចំណែកជនជាតិខ្មែរមិនសូវឲ្យតម្លៃឡើយ
គំនូរដែលលោកគូតម្លៃមានចាប់ពី10ដុល្លាររហូតដល់ជាង1000ដុល្លារពិបាករឿងហើយពិបាកមែនទែនដោយសារអីចំណូលទៅមួយខែ200 300ហ្នឹងវាខែខ្លះវាបានដល់500ដែរវាយើងទួយទៅអត់ឈ្នះទេដោយសារអីរបស់ខ្ញុំធ្វើពីសំរាមមែនប៉ិនយើងត្រូវរបស់ខ្លះទិញពីទីផ្សារបាទយើងយកមកកែច្នៃដើម្បីកុំឲ្យវាមានហ្នឹងហើយវាពិបាកការត្រួតត្រងនៅក្នុងជីវភាពគ្រួសារទោះជាយ៉ាងណាលោករៀមមនីស៊ីឡុងបញ្ជាក់ថាលោកមិនរៀថយនឹងអាជីវកម្មបច្ចុប្បន្ននេះឡើយមិនរៀថយដោយសារតែលោកគិតថាអាជីពនេះអាចជួយសង្គមបានច្រើនពោលគឺជួយសម្អាតបរិស្ថាននិងធ្វើឲ្យទីក្រុងស្អាតក្រៅពីអាជីពនេះលោកក៏ចង់ធ្វើជាតារាសម្ដែងផងដែរលោកថាប្រសិនបើមានផលិតកម្មណាចាប់អារម្មណ៍ផ្ដល់ឱកាសឲ្យលោកសម្ដែងខ្សែភាពយន្តលោកនឹងស្វាគមន៍ជានិច្ចលោករៀមមនីស៊ីឡុងក៏មានក្តីសង្ឃឹមទៅថ្ងៃអនាគតចង់បើកសាលាឬមជ្ឈមណ្ឌលបង្រៀនកាយច្នៃសម្រាមឬសំណល់សរីរាង្គផងដែរតាំងពីខ្ញុំធ្លាប់គិតថាខ្ញុំចង់ពង្រីកសិល្បៈកាយច្នៃនេះឲ្យបានច្រើនហើយខ្ញុំចង់បើកសាលាមួយកន្លែងមណ្ឌលមួយសម្រាប់បរិញ្ញាអ្នកដែលបោះបង់ការសិក្សាឲ្យគិតចេះកាយច្នៃហើយដើម្បីយកចំណូលចំជីវិតពោលពេលច្រើនខ្ញុំគិតថាគិតបោះបង់ការសិក្សាគិតដល់ធ្វើអីគិតតែតោលហើយ